សួស្តីអ្នកទាំងអស់គ្នាជួបជាមួយខ្ញុំឈ្មោះថាមួយលីនៅក្នុងសងលឺនីងមីឌាចាការពីវីដេអូមុនខ្ញុំបានបង្ហោះថាសូមមើលវីដេអូនេះសិនមុននឹងរៀនភាសាកូរ៉េហើយនៅក្នុង គាត់សម្រាប់អ្នកដែលគាត់មិនចេះភាសាកូរ៉េសោះហើយគាត់អាចធ្វើលំហាត់ក៏ដូចជាឆ្លើយឆ្លងសំណួរជាមួយនឹងខ្ញុំបានចា៎ហើយតើនៅក្នុងរយៈពេល 7 ថ្ងៃហ្នឹងចង់ដឹងថាអ្នកទាំងអស់គ្នាពីអ្នកដែលមិនចេះសោះតើអ្នកទាំងអស់គ្នានឹងអាចអានក៏ដូចជាសរសេរបានដែរឬទេចា៎ឥឡូវកុំអោយខាត់ពេលយើងមើលមកមើលនេះទាំងអស់គ្នានេះគឺជាស្រៈភាសាកូរ៉េស្រៈភាសាកូរ៉េនៅលើនេះគឺមានពណ៌ខ្មៅនេះគឺជាស្រៈគោលណា អញ្ចឹងគឺមាន2 4 8 10 ចាស្រៈគោលមានចំនួន10អានេះស្រៈដែលគេយកស្រៈទាំងអស់នេះយកមកបូកចូលគ្នាមាន11ទៀតចា 2 4 8 10 11ចាអញ្ចឹង 10 បូក 11មានចំនួន 21អញ្ចឹងបើសិនជាអ្នកទាំងអស់គ្នាខ្ញុំបង្រៀនស្រៈអ្នកទាំងអស់គ្នារហូតដល់តែ 6ហើយអ្នកទាំងអស់គ្នារៀនរយៈពេល1ថ្ងៃតើអ្នកទាំងអស់គ្នាគិតថាតើអ្នកទាំងអស់គ្នានឹងចងចាំស្រៈទាំងអស់នេះក្នុងរយៈពេល1ថ្ងៃហើយអ្នកទាំងអស់គ្នាប្រើពេលតែ1ម៉ោងអីដើម្បីរៀនជឿថាអាចធ្វើបានអត់ចាអញ្ចឹងយើងកុំតាន់កថាយើងអត់តាន់ធ្វើបានយើងអាចធ្វើបានគឺមានវិធីសាស្ត្រចាអញ្ចឹងខ្ញុំចង់ឲ្យអ្នកទាំងអស់គ្នាចាំជាងគេគឺតែស្រៈគោលបានហើយដប់បើសិនជាអ្នកទាំងអស់គ្នាចាំស្រៈគោលន
Ya. Ya. O. O. Yo. Yo. O. O. Yo. Yo. U. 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 E. E. Ta. ប្រហែលជាពិបាកឥឡូវខ្ញុំនឹងបង្រៀនអំពីការសរសេរទៅកាន់អ្នកទាំងអស់គ្នាសំខាន់អ្នកទាំងអស់គ្នារៀនតែ10និសិនបានហើយយើងអាចនិយាយចាំតែងាយៗណាគឺ ស្រៈអាគឺគេសរសេរបែបនេះទាញពីលើចុះមកក្រោមពីឆ្វេងទៅស្ដាំអានេះអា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 អ្នកទាំងអស់គ្នាអាចមើលវីដេអូបណ្ដើរអាចសរសេរតាមបណ្ដើរអាបន្តមកទៀតយ៉ាចាទាញហើយខាងលើខាងក្រោមយ៉ាយ៉ាបន្តមកទៀតដល់ស្រៈអអគឺគេទាញអញ្ចេះ O O O Nhi, hàng lớ Hàng cao Yo Ok Sơ sơ át ná Yo Yo A Giá O Yo A Giá O Yo Ok A Giá O Yo À lấy dừng riêng bạn buồn hay nơi sao Một mũi tiết lấy ní to mà tiết cứ o yo u u o yo u u chẳng o yo u u kể từ xe mấy o cứ kể từ xe bẹp ní vì lơ cho cram chơi má o yo bẹp ní ok o yo tôi pe u u còn tôi pe chắc đi má u u smart nữa O yo u u O yo u u Dạ O yo u u cứ bạp nâng Nó sao trong cái kế pi tiết cứ Ư hai đường y Ư y Ư y Ok Ư cái kia sẽ xe bạp ní Ý cái sẽ xe bạp ní Ok Ư y Ư y Đón tiết A giá O yo O yo u u ư y Dạ Dân là tầng ọc nha Chăm mình đang ở hai Và tỏ máu dương mơ lại đi mà đón
ចាដែលជាស្រៈផ្សំតើធ្វើមិនទៅចាំទៅចាកាលពីខ្ញុំរៀនគឺលោកគ្រូអ្នកគ្រូក៏បានផ្ដល់ជាវិធីសាស្ត្រទេប៉ុន្តែខ្ញុំមើល YouTube ខ្លះហើយក៏ដូចជាបង្កើតវិធីសាស្ត្រដោយខ្លួនឯងខ្លះដើម្បីធ្វើយ៉ាងណាឲ្យការរៀនភាសាកូរ៉េហ្នឹងគឺងាយស្រួលចាអញ្ចឹងអេយ៉េអេយ៉េចានេះអានថាអេយ៉េអេយ៉េអញ្ចឹងវាងពិបាកប៉ុន្តែឥឡូវយើងមើលណាមិញយើងដកស្រង់នេះមកអាយ៉ាអយ៉ោអាយ៉ាអយ៉ោតើអ្នកទាំងអស់គ្នាមើលសំនៀងអត់អាយ៉ាអយ៉ោអូខេអញ្ចឹងតាមពិតបើសិនជាយើងឆ្លាតគឺយើងគ្រាន់តែថែមស្រៈអ៊ីទេចាអ៊ីនេះគឺសំខាន់យើងមើលនៅពេលដែលបូកគឺគេគ្រាន់តែថែមស្រៈអ៊ីមកអាចេញទៅជាអេនេះយ៉េអេយ៉េឃើញអត់តាស្រួលចាំអត់បើសិនជាអ្នកទាំងអស់គ្នាគ្រាន់តែសរសេរអាយ៉ាអអាយ៉ាអយ៉មកអញ្ចឹងឲ្យថែមអ៊ីមកចេញជាអេយ៉េអេយ៉េហើយអ្នកទាំងអស់គ្នាប្រកាសជាឆ្ងល់ហើយមិនក៏អានេះអានស្រៀងគ្នាចាអញ្ចឹងពាក្យហ្នឹងគឺអានស្រៀងគ្នាបែបហ្នឹងអឺហើយសម្រាប់យើងជាជនបរទេសគឺយើងពិបាកក្នុងការកត់សម្គាល់សម្លេងណាហើយអាហ្នឹងគឺសំខាន់ទៅលើការប្រាប់ប្រាស់របស់វាអញ្ចឹងនៅពេលដែលអ្នកទាំងអស់គ្នារៀនបានច្រើនអ្នកទាំងអស់គ្នានឹងដឹងក៏ដូចជាស្គាល់ពាក្យតាពាក្យមួយណាដែលគេប្រើជាមួយនឹងពាក្យដូចជាអេអេហ្នឹងគេប្រើមួយណាអញ្ចឹងណាអញ្ចឹងលើតាតែយើងវឹកហាត់ច្រើនអញ្ចឹងយើងរៀនបាន4ទៀតហើយអេយ៉េអេយ៉េដែលយើងមកវិពាក្យអាយ៉ាអយ៉ោដូចជាអេយ៉េអេយ៉េតមកទៀតសម្រាប់ការផ្គុំស្រៈទាំងអស់នេះវិញយើងមើល6នេះមានអីដែលស្ដៀងស្ដៀងគ្នាអត់ឬក៏ដូចគ្នាអត់អញ្ចឹងយើងមើលដែលដូចគ្នាគឺ3នេះអានេះឃើញអត់អូអូដូចគ្នានេះអ៊ូអ៊ូដូចគ្នាអញ្ចឹងយើងយកមកសរសេរអូម្ដង2ដង3ដងអូខេអូហើយកន្លែងហ្នឹងគឺយើងគ្រាន់តែថែមស្រៈអានេះគឺស្រៈអាចេញជាវ៉ានេះស្រៈអាដែរអូខេថែមស្រៈអាដូចគ្នាប៉ុន្តែយើងដឹងហើយថាអ៊ីសំខាន់ទៅអត់អញ្ចឹងថែមអ៊ីមកចាហើយកន្លែងនេះគឺលែងមានស្រៈអាទៀតហើយគឺគ្រាន់តែថែមអ៊ីទៅទេអញ្ចឹងចេញជាអក្សរវ៉ាវ៉េវ៉េវ៉ាwhere where ចា why where where អញ្ចឹងគ្រាន់តែប្រើស្រៈអូហើយថែមមួយស្រៈអាហើយថែមស្រៈអ៊ីតិចមក why where where បន្តមកទៀតអ៊ូម្ដងអូខេអ៊ូយើងសរសេរ3ដែរមកបើសិនជាយើងចង់ឆាប់ចាំគឺយើងសរសេរបែបហ្នឹងមកណាអ៊ូអ៊ូអ៊ូបន្តមកគេថែមស្រៈអីគេនេះចាគឺស្រៈអកាលនេះស្រៈអโอเคកន្លែងនេះដូចគ្នាថែមស្រៈអប៉ុន្តែបន្ទាប់ពីស្រៈអដូចនេះដែរគេថែមគេមួយទៀតចាគឺស្រៈអ៊ីចុងក្រោយគេគឺមានតែអ៊ីទៅទេទេអញ្ចឹងកន្លែងនេះវ៉វ៉េវីវ៉វ៉េវីអូខេវ៉វ៉េវីអញ្ចឹងបើសិនជាយើងធ្វើការចំណាំបែបនេះគឺងាយស្រួលចុងក្រោយគេគឺនេះចានៅសល់តែមួយទេមួយហ្នឹងគឺអ៊ឺហើយនឹងអ៊ីអ៊ឺហើយនឹងអ៊ីបូកចូលគ្នាអ៊ុយអ៊ុយអ៊ុយចាអញ្ចឹងយើងសរុបឡើងវិញអាយ៉ាអយ៉ោអូយ៉ោអ៊ូយ៉ូអ៊ឺអ៊ីអាយ៉ាអយ៉ោអូយ៉ោអ៊ូយ៉ូអ៊ឺអ៊ីចាអញ្ចឹងស្រៈគោលយើងត្រូវចំណាំ10ហ្នឹងបន្តមកអេយ៉េអេយ៉េវ៉ាវ៉េវ៉េអូខេវ៉វ៉េវីអ៊ីចាអញ្ចឹងការរៀនស្រៈរបស់យើងទាំងអស់គឺចប់ហើយថ្ងៃនេះអញ្ចឹងអ្វីដែលត្រូវចំណាំគឺស្រៈទាំង10ហើយ
ដើម្បីឲ្យចំណាំកាន់តែច្បាស់អ្នកទាំងអស់គ្នាអាចសរសេរស្រៈទាំង10នឹងនៅលើដៃចាលើលើបាត់ដៃខ្ញុំឃើញជនជាតិកូរ៉េជាច្រើននៅពេលដែលគាត់រៀនភាសាខ្មែរគាត់សរសេរគាត់ដាក់ដៃដោយសារអីនៅពេលដែលយើងគាត់ដាក់กระดาษអាចនឹងពិបាកទុកដាក់បន្តិចពេលខ្លះអាចបាត់ហើយបើសិនជាយើងគាត់ដាក់នៅលើបាត់ដៃយើងយើងទៅដល់ណាក៏យើងឃើញដែរពេលណាយើងទំនេរយើងបើកមើលបន្តិចមកទំនេរបើកមើលបន្តិចមកពេលខ្លះយើងកាន់ទូរស័ព្ទមើលឬក៏កាន់សៀវភៅមើលគេថាយើងរៀងពេលខ្លះគឺមិនសូវជាស្រួលក្នុងខ្លួនដែរអញ្ចឹងខ្ញុំឃើញជំនឿគេគឺគេប្រើវិធីសាស្ត្របែបហ្នឹងហើយខ្ញុំក៏ធ្លាប់ប្រើវិធីសាស្ត្របែបហ្នឹងដែរក្នុងការរៀនភាសាចិនហើយក៏ឃើញថាវាមានអត្ថប្រយោជន៍ខ្លាំងមែនទែនដើម្បីឲ្យយើងចាំពាក្យថ្មីថ្មីបានច្រើនអញ្ចឹងអរគុណអ្នកទាំងអស់គ្នាដែលបានចំណាយពេលវេលាដ៏មានតម្លៃតាមដានទស្សនាអញ្ចឹងកុំភ្លេចសិក្សាខំប្រឹងរៀនអានសរសេរទាំងអស់គ្នាណាបាយបាយ